ជាសម្ពាធសំពេញសំពងដូចសំពីសំពប់លើលើកដៃសំពះបនព្រះជួយគិតមើលខំកាយខំរើខំសង់ចង់ឡើងលើ សង្ឃឹមការខំវាស័កសមនឹងទង្វើមិនចង់ស្លៀកតែកតោបដេកនៅតែកតេលក៏មិនចង់ស៊ីតែមកពោះរស់ត្រឹមតែមកពេលរត់តែមិនចង់ព្រោះបាយមកពេលបងកទៅជាជំនួសចង់មានសម្បត្តិហៀហូសបោសបាយហើយចាយឈ្មោះស្នាមរបួសមិនអាចជួត្រឹមតែស្នាមញញឹមសូមកុំយកត្រីក្រាញ់ទៅជុលជាមួយនឹងត្រីក្រឹមកុំយកក្តីសង្ឃឹមអ្នកផ្ញើនឹងព្រេងវាសនាកុំយកប្រាក់បំបាក់យួរកុំងាប់ព្រោះតែតណ្ហាឃើញលីមួកក៏ថាផ្កាមើលឃើញបន្លាបែថាស្បៃអង្គុយគិតកណ្ដាលយប់ខ្ញុំដេកយល់សពកណ្ដាលថ្ងៃកុំសម័យឲ្យខុសទំនងកុំចង់ឈងរបស់ទំនើបកុំតនេស្ដាប់គេតណាសួរថាកាលបានងើប អញ្ចឹងទើបចាស់គាត់ថានំវាមិនធំជាងនាលទេកុំឲ្យការប្រឹងប្រែងឯងចាញ់ពាក្យដែលគេដៀលក្រែងននាលរើបំរាស់បំរែបំរួលជីវភាពយកសម្ពាធសំពេញសំពងដាក់ឲ្យសំប៉ែតកុំឲ្យធៀបវាជាសម្ពាធសំពេញសំពងដូចសំពីសំពប់លើលើកដៃសំពះបនព្រះជួយគិតមើលខំកាយខំរើខំសង់ចង់ឡើងលើ សង្ឃឹមការខំវាស័កសមនឹងទង្វើវាជាសម្ពាធសំពេញសំពងដូចសំពីសំពប់លើលើកដៃសំពះបនព្រះជួយគិតមើលខំកាយខំរើខំសង់ចង់ឡើងលើ សង្ឃឹមការខំវាស័កសមនឹងទង្វើព្រោះតែសំពីសំពេញសំពងដូចសំពីសំពប់លើ មានសបាត់តែបាត់សបាយសបោតែអ្នកចាំមើលយើងអ្នកធ្វើព្រះអ្នកមើលខុសត្រូវគាត់វិនិច្ឆ័យបើដៃវាជ្រុលជាថោកហើយរក្សាមាត់ឲ្យមានតម្លៃធ្វើចំណាស់ដើម្បីចំណូលប្រមូលទុកគ្រាន់ចំណាយតួចំណេញបានតែតក់តិចតួចនៅតែលួចខ្វល់ខ្វាយគិតអ្នកផ្ទះគិតគ្រួសារគិតប្រពន្ធកូនដែលនៅឆ្ងាយសង្ឃឹមឆាប់មានវេលា បានជួបជុំគ្នាហើយហូបបាយជាពលករចំណាកប្រទេសជួបប្រទះនៅបញ្ហាគាត់មានអារម្មណ៍ថានឹកផ្ទះគាត់នឹកវេលាជុំគ្រួសារនឹកអាហារចំណីចំណុកនឹកពុកនឹកអ្នកម៉ែនឹកសម្លាញ់នៅស្រុកក៏នឹកសំឡមជូរត្រីស្រែជាងសំណងដេកក្រោមតង់ឈរហាលថ្ងៃ ញើហូដូបាយឈាមគាត់ហូដូយកកម្រៃពីមួយថ្ងៃទៅមួយថ្ងៃហេវហត់ក៏មានហាឲ្យតែបានបាយបីពេលហូបឆ្អែតជុំគ្រួសារបិទភ្នែកគេងឮសំឡេងក្មេងរត់លេងពេលបិទភ្នែកគេងឮសំឡេងកូនហៅប៉ានឹកបាយផ្ទះនឹកក្រេគេងនឹកគ្រួសារនឹកប្រយោគមួយឃ្លាញ៉ាំបាយជុំគ្នាកុំភ្លេចណាបិទភ្នែកគេងឮសំឡេងក្មេងរត់លេងពេលបិទភ្នែកគេងឮសំឡេងកូនហៅប៉ានឹកបាយផ្ទះនឹកក្រែគេងនឹកគ្រួសារនឹកប្រយោគមួយឃ្លាញ៉ាំបាយជុំគ្នាកុំភ្លេចណាដូចសំពីសំពប់លើដូចសំពីសំពប់លើវាជាសម្ពាធសំពេញសំពងដូចសំពីសំពប់លើដូចសំពីសំពប់លើ